ដើម្បីក្តីសុខប្រពន្ធបានហូបរបស់ឆ្ងាញ់របស់ដែលខ្លួនឯងចង់ហូបនឹងនិយាយពីថាពូចិនខ្ញុំនេះខំប្រឹងរកគ្រប់វិធីឲ្យអ៊ំពូមីញើយម្សិលមិញពេលថ្ងៃហ្នឹងខ្ញុំឲ្យគាត់ជូនខ្ញុំទៅបេះអាផ្លែស្អីគេជូរនេះបងប្អូនខ្ញុំធ្វើវីដេអូផុសថ្ងៃមុនហ្នឹងមានបងប្អូនគាត់ថាផ្លែហ្នឹងហូបកើតជ្រលក់ជាមួយនឹងអំបិលម្ទេសទៅឆ្ងាញ់ហើយមានណាថ្ងៃនេះបុកអំបិលហើយយកទៅអង្គុយហូបនៅកន្លែងហ្នឹងហ្មងអ៊ំពូមីញើយហើយមានទិញនំណែកអីទៅថែមតិចតួចទៀតអញ្ចឹងណាយើងហូបលេងពេលថ្ងៃអង្គុយស្ដាប់សំឡេងសត្វហើយដោយសារតែផ្លែវានៅរាងខ្ពស់ពេកបងប្អូនហើយអារាងទៀបហ្នឹងគេបេះអស់ហើយនៅសល់តែខ្ពស់អញ្ចឹងនិយាយពីថាពូចិនខ្ញុំនេះខំប្រឹងឈោងផងអីផងអ៊ំពូមីញ៉ាយទម្រាំតែបានមកប៉ុន្តែមិនមែនជាបញ្ហាទេដោយសារតែក្តីសុខរបស់ប្រពន្ធអញ្ចឹងណាតែម្នាក់ទូចនោះវិញចាគឺប្រកែខាងជាប៉ាយកអានេះប៉ាយកអានោះប៉ានោះខំអើតដល់ចង់បាក់កហើយខ្ញុំបបួលគាត់ទៅបេះផ្លែនឹង4-5ថ្ងៃហើយក៏ប៉ុន្តែគាត់អត់ជួលខ្ញុំទៅទេគាត់ថាអត់ឲ្យហូបទេព្រោះអីខ្លាចគេបាញ់ថ្នាំហូបទៅឈឺពោះរាករូសអីអញ្ចឹងតែអាទិត្យក្រោយនេះមេឃភ្លៀងជាប់គ្នារហូតហ្មងបងប្អូនហើយឲ្យតែយប់ឡើងគឺដឹងតែភ្លៀងហើយយប់មិញវិញភ្លៀងផងផ្គរផងផ្ទះផងបងប្អូនហើយនិយាយពីថាគួរឲ្យខ្លាចហ្មងហើយមើលទៅទឹកមុខរបស់ប្រចិនខ្ញុំហូបទៅអ៊ំពូមីងឲ្យដឹងហើយថាជាតិប៉ុណ្ណានេះដោយសារតែមេឃភ្លៀងមកអាទិត្យជាប់គ្នាអញ្ចឹងហើយបានគាត់ហ៊ានបេះឲ្យខ្ញុំហូបព្រោះអីពេលមេឃភ្លៀងអញ្ចឹងទៅទោះជាគេបាញ់ថ្នាំក៏វារៀងជ្រះអស់ដែរដោយសារតែមកអាទិត្យជាប់គ្នាហើយពេលដែលខ្ញុំបេះហើយហ្នឹងក៏មានបងប្រុសជនជាតិចិននោះគាត់ទៅបេះដែរបងប្អូនគាត់បេះបានឡើងមួយថងប៉ុណ្ណាណីប៉ុន្តែពេលដែលគាត់បេះហ្នឹងខ្ញុំអត់បានថតគាត់ទេព្រោះអីខ្ញុំអង្គុយនៅរៀងឆ្ងាយពីគាត់អញ្ចឹងណាមានឡើង4-10ដើមមកបងប្អូនគ្រាន់តែថាដើមដែលខ្ញុំបេះមិញហ្នឹងវារៀងធំជាងគេហើយផ្លែវាធំទៀតបើដើមផ្សេងផ្លែវារៀងតូចអញ្ចឹងជូរខ្លាំងណាស់ផ្លែរៀងធំអត់សូវជូរទេយកមកជ្រលក់អំបិលម្ទេសមករសជាតិមកល្មមឆ្ងាញ់ហ្មងហើយមើលពីអ្នកប៉ាកូនគេនេះទៅអ៊ំពូមីងហើយកូនណាសេរីរកកន្លែងអង្គុយហ្នឹងក៏មិនត្រូវគ្នាដែរកូនគេចង់អង្គុយម្នាក់ឯងប៉ុន្តែប៉ាគេហៅឲ្យទៅអង្គុយជិតគ្នាឥឡូវនេះបន្ទាប់ពីសេរីកន្លែងអង្គុយអីត្រូវគ្នាហើយហ្នឹងគឺថារៀបចំឲ្យអ្នកដែលឆែកឆេរមុនគេគឺកូនកំឡោះរបស់ខ្ញុំសវ៉ាពុកមកចាប់យកហ្មងប៉ុន្តែប៉ាគេអត់ឲ្យហូបទេគេខ្លាចកូនកំឡោះរបស់គេនឹងឈឺពោះឈឺអីអញ្ចឹងណាខ្ញុំនឹងគាត់មិនចង់ឲ្យហូបផងបងប្អូនហើយគាត់ខ្លាចហូបទៅឈឺពោះខ្ញុំថាវាគ្មានឈឺអីទេពួកអីគេហូបគ្រប់តែគ្នានឹងហើយណាមួយមេឃភ្លៀងឡើងមកអាទិត្យជាប់គ្នាវាជ្រះថ្នាំអស់ហើយបេះយកមកបានរួចរាល់ហើយនឹងអត់ឲ្យខ្ញុំលាងខ្លួនឯងទេសុកចិត្តអង្គុយលាងឲ្យនិយាយពីថាដុសខាត់គ្នាឡើងជ្រះក្អែលអស់ហើយអ៊ំពូមីងឲ្យទម្រាំតែបានហូបដីខ្ញុំអញ្ចឹងបើថាគាត់លាងអីមួយទេនិយាយពីថាលាងឯងទោះតែចង់បែកអស់បើស្តុបបេរីទេទិញមកម្ដងបើឲ្យប្តីខ្ញុំលាងដឹងតែបែកសាច់អស់ហ្មងនិយាយពីថាលាងវិញចង់20-30ទឹកហើយក៏លុកគ្នាចុះឡើងអញ្ចឹងហើយវាមិនបែកឥឡូវនេះចូលមកដល់វាឆ្ងាញ់ម្ដងហើយបងប្អូនហើយអាផ្លែដំបូងនេះរាងធំជ្រលក់ជាមួយអំបិលម្ទេសទៅនិយាយពីថាត្រូវជាតិហ្មងតែបន្ទាប់ពីអាផ្លែធំនឹងហើយផ្លែក្រោយទៀតរាងទូចមានណាដាក់ទៅលំបាសរោហើយប្តីខ្ញុំប្រាំថាហូបតែ4-5គ្រាប់បានហើយអត់ឲ្យហូបច្រើនពេកទេខ្លាចឈឺពោះបន្ទាប់ពីហូបហើយហ្នឹងគឺថាមកដាក់ជាមួយនឹងទឹកគោចូលនេះមួយកែវសិនបងប្អូនហើយនិយាយពីថាមេឃកំពុងតែក្តៅហើយបានទឹកផ្អែមតិចអញ្ចឹងអូនិយាយពីថារសជាតិដូចនៅស្រុកខ្មែរអញ្ចឹងតែខ្លាំងមែនតើបងប្អូនពីម្សិលមិញហ្នឹង32អង្សាហើយពួកខ្ញុំចេញទៅនេះម៉ោង4កន្លះហើយក៏ប៉ុន្តែមេឃនៅតែក្តៅខ្លាំងអញ្ចឹងណាគ្មានមនុស្សទេបងប្អូនហើយមានតែពួកខ្ញុំ2-3នាក់ម៉ែកូននឹងដោយសារតែមេឃក្តៅខ្លាំងអញ្ចឹងជនជាតិចិនភាគច្រើនគេអត់ចេញក្រៅទេគេនៅតែក្នុងផ្ទះអញ្ចឹងណាថាចូលដល់រដូវខែត្រជាក់ហើយមេឃបើកថ្ងៃម្ដងទៅនៅកន្លែងនេះអីរកកន្លែងអង្គុយមិនចង់បានទេម្នាក់សម្រុកនាំគ្នាទៅអង្គុយអាំងថ្ងៃជីវិតប្រចាំថ្ងៃរបស់គ្រួសារខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនអ៊ំពូមីងហើយបែបសាមញ្ញធម្មតាយើងរស់នៅទៅតាមលទ្ធភាពរបស់យើងអញ្ចឹងតែប៉ុណ្្នឹងក៏ក្តីសុខដែរបងប្អូនហើយឲ្យតែផ្លូវចិត្តរបស់យើងមានក្តីសុខគឺក្តីសុខហើយតពីហូបហើយអង្គុយលេងមកសបកឥឡូវនេះម៉ោង5កន្លះហើយនាំគ្នាត្រឡប់ទៅផ្ទះវិញប៉ះចាំម៉ោងសិស្សសាលាគេចេញពីរៀនបងប្អូននិយាយពីថាមនុស្សច្រើនខ្លាំងមែនតើហើយវីដេអូរបស់គ្រួសារខ្ញុំថ្ងៃហ្នឹងក៏មានតែប៉ុណ្្នឹងដែរអរគុណបងប្អូនអ៊ំពូមីងទាំងអស់គ្នាដែលស្រឡាញ់និងចូលចិត្តមើលវីដេអូរបស់គ្រួសារខ្ញុំជម្រាបលាជួបគ្នាវីដេអូក្រោយទៀត